បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server នាំមកជូនអត្ថបទពីបុរាណមួយបាទអ្នកបុរាណវិទូពិបាកសន្និដ្ឋានក្រោយរកឃើញក្រងឆ្អឹងដេកអោបគ្នាក្នុងភ្នោនៅអ៊ុយក្រែនអាយុកាលគឺ3000ឆ្នាំឯណោះបាទអ៊ុយក្រែនកាលពីពេលថ្មីថ្មីនេះក្រងឆ្អឹងចំនួន2ដេកអោបគ្នាដែលហាក់នៅមានសភាពល្អត្រូវបានឃើញនៅក្នុងភ្នោមួយកន្លែងនៃប្រទេសអ៊ុយក្រែនជឿជាក់ថាមានអាយុកាលគឺប្រហែលជា3000ឆ្នាំស្របពេលដែលធ្វើឲ្យក្រុមបុរាណវិទូច្រើនបាននឹងកំពុងពិភាក្សាគ្នាវែកញែកយ៉ាងខ្លាំងរកមើលពីមូលហេតុនៃការស្លាប់ក្រុមឆ្អឹងទាំងពីរនេះត្រូវបានអ្នកជំនាញសន្និដ្ឋានថាជាប្រិយប្រពន្ធដេកអោបគ្នាស្លាប់នៅក្នុងភ្នោតែមួយយ៉ាងពេញទៅដោយក្តីស្រឡាញ់នេះបានរកឃើញនៅក្នុងភ្នោក្បែរភូមិមួយនៅទីក្រុងមួយនៅភាគខាងលិចនៃប្រទេសអ៊ុយក្រែនទន្ទឹមនឹងនេះការរកឃើញនេះក្រុមអ្នកជំនាញនិងក្រុមអ្នកបុរាណវិទូជាច្រើនបានព្យាយាមសិក្សាយ៉ាងល្អិតល្អន់ដោយធ្វើការវិភាគទៅលើក្រងឆ្អឹងទាំងពីរជាមួយនឹងហេតុផលនិងសន្និដ្ឋានខុសៗគ្នាជាពិសេសផ្ដោតសំខាន់ទៅលើក្រងឆ្អឹងស្ត្រីជាប្រពន្ធខ្លាំងតែម្ដងខណៈដែលអ្នកជំនាញបានលើកហេតុផលថាក្រងឆ្អឹងបុរសជាប្ដីត្រូវបានស្លាប់យ៉ាងពិបាកបាទគឺត្រូវបានស្លាប់យ៉ាងប្រពិតប្រាកដហើយត្រូវបានគេយកទៅបញ្ចុះចំណែកឯក្រងឆ្អឹងស្ត្រីជាប្រពន្ធវិញគឺត្រូវបានកប់ទាំងរស់ដោយសារតែក្តីស្រឡាញ់និងស្ម័គ្រនឹងការស្ម័គ្រចិត្តរបស់នាងដេកអោបសាកសពប្តីស្លាប់នៅក្នុងភ្នោទៅជាមួយគ្នាស្របពេលដែលអ្នកជំនាញឯទៀតបានលើកហេតុផលថាទំនងជានាងបានលេបថ្នាំបំពុលប៉ុនប៉ងសម្លាប់ខ្លួនមុនចូលទៅដេកអោបសាកសពប្តីរបស់នាងនៅក្នុងភ្នោយ៉ាងណាវិញតាមការបកស្រាយរបស់លោកសាស្ត្រាចារ្យបុរាណវិជាមួយរូបដែលបានធ្វើការសិក្សាវិភាគអំពីក្រងឆ្អឹងនៃគូស្នេហ៍ជាប្រិយប្រពន្ធនេះបានលើកឡើងថាសាកសពនេះពិតជាត្រូវបានគេបញ្ចុះក្នុងភ្នោតែមួយយ៉ាងពិតប្រាកដមែនអ្វីដែលគ្រប់គ្នាបានដូចអ្វីដែលគ្រប់គ្នាបានឃើញបាទសាកសពទាំងពីរសម្លឹងមើលមុខគ្នាទៅវិញទៅមកនឹងសូម្បីតែថ្ងាស់ក៏ប៉ះគ្នាដែរសាកសពស្ត្រីជាប្រពន្ធត្រូវបានគេមើលឃើញថានាងបានដាក់ក្បាលប្តីកងលើស្មាខាងស្ដាំរបស់នាងខណៈឯដៃម្ខាងទៀតអោបទ្រូងសាកសពប្តីរបស់នាងជាប់និងអង្គញ់ជើងនាងសណ្ដូកខ្លួនលើជើងប្តីសាកសពទាំងពីរត្រូវបានគេជឿជាក់ថាស្លៀកពាក់ដោយក្រងនៅគ្រឿងសម្រិតហើយនៅចិត្តក្បាលរបស់ពួកគេគឺនៅលើក្បាលគេឃើញមានស្ទួនឆ្នាំងក្អមឆ្នាំងដីជាដើមឬក៏ចានគោមក្រឡមួយចំនួននិងបោយទឹកចំនួន3ផងដែរសាកសពដែលត្រូវបានគេបញ្ចុះបែបនេះគេជឿជាក់ថាជាវប្បធម៌ប្រពៃណីបុរាណមួយគឺដែលរាល់ជីវិតអាពាហ៍ពិពាហ៍ទាំងប្តីនិងប្រពន្ធគឺត្រូវមានទំនួលខុសត្រូវចំពោះគ្នានិងគ្នាយ៉ាងច្បាស់លាស់បំផុតសាស្ត្រាចារ្យមួយទៀតបន្តថាទោះបីជាយ៉ាងណាគេក៏មិនអាចធ្វើការបញ្ជាក់ឲ្យបានច្បាស់លាស់ដែរប៉ុន្តែគេអាចវិភាគតាមរយៈសាកសពបានថាសាកសពស្ត្រីជាប្រពន្ធអាចនឹងត្រូវធ្វើឡើងដោយការស្ម័គ្រចិត្តពោពេញទៅដោយភក្តីភាពនៃក្តីស្រឡាញ់កប់ទាំងរស់ឬនាងបានផឹកថ្នាំបំពុលមុនចូលទៅក្នុងភ្នោទៅតាមស្វាមីជាជាងរស់នៅជាមួយនឹងបុរសដតីអ្នកបុរាណវិជាអ៊ុយក្រែនដ៏ល្បីឈ្មោះមួយរូបបាននិយាយទៀតថាវាពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់ដែលនៅតំបន់ផ្សេងទៀតនៃទ្វីបអឺរ៉ុបគូស្នេហ៍ប្រុសស្រីដែលបានស្លាប់ត្រូវបានគេយកទៅបញ្ចុះឬកប់ក្នុងភ្នោដាច់ដោយឡែកពីគ្នាតែស្ថិតនៅទីតាំងក្បែរគ្នាដោយឡែកវប្បធម៌វីសុតកាយាវិញគឺសាកសពត្រូវបានដាក់
បញ្ចូលក្នុងភ្នូរជាមួយគ្នាដោយរៀបចំទៅតាមរបៀបយ៉ាងត្រឹមត្រូវមួយដើម្បីបង្ហាញពីភាពទន់ភ្លន់និងការអាណិតអាសូរបំផុតចំពោះគ្នាទៅវិញទៅមកបាទចំពោះព័ត៌មាននេះ Channel Tavot ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមជួយ Subscribe និងដាក់រូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា